លោកថាឆ្នាំនេះឃ្លៀងកក់ខែច្រើនមេពេកអញ្ចឹងធ្វើឲ្យតរៀនរយផ្កាហើយលោកថាប្រមូលផលអត់ស្អាតបានច្រើនប៉ុន្តែចេះសង្កេតមើលឃើញជាកសិករប្រមូលផលដូចជាបានគួរសមដែរទោះបីមិនច្រើនដូចឆ្នាំមុនមុនរ៉េណូមកលឿនមកមកហើយអូនៅសត្វទៅមកបនុកទៀតហើយអីមិនមើលឃើញមានបនុកណោះខាងនោះបួនបនុកទៀតហើយណាកាឆេកាឆេឃើញរសាយតែកានមកហើយអីទៅទៅយកកាឆេវិញជុលណារសាហត់នេះហើយនៅបួនបនុកទៀតណោះសម្រាប់អំផ្លែតហើយចង់ចង់មានចង់បានតែលើអីឯងមកឥឡូវសម្រាប់ញ៉ាំតរៀនសិនចាំពេលញ៉ាំហើយចាំមកទៀតមកជួយការងារខ្ញុំឥឡូវខ្ញុំបកតរៀនញ៉ាំមួយណែអូបកតរៀនញ៉ាំអូសាច់ល្អណោះហ្នឹងឯងនេះហ្មងឡើងចង់លក្ខណៈបែកពណ៌មាសនេះលឿនឡើងមាសហ្មងអញ្ចឹងថាញ៉ាំតរៀនហើយចប់ការងារណោះអេចប់ការងារមិនឃើញតរៀនដូចក្រុមដើមមកកណោញ៉ាំហើយជួយទៀតប្រមូលហ្នឹងឯងថាមានគេមកប្រមូលទិញហ៎មានគេប្រមូលទិញហ៎ហើយហ្នឹងហើយទៅដល់ឯងមកជួយប្រមូលយកទៅឲ្យមួយមកផងញ៉ាំតរៀនគេហើយផងទៅផ្ទះវិញហ៎មានណាឆ្ងាញ់ហ្នឹងជុបមកបើហើយម្នាក់ម្ដុំទៀតហើយអាងបន្តការងារយើងអូតរៀនមកទឹកយើងស្រោចម្ដងហើយយើងស្រោចជោគជំចឹងហ្មងណាហ្នឹងហើយយើងស្រោចជោគជំចឹងបានតរៀនហ្នឹងឆាប់ឲ្យផលហើយពេលជោគជំហ្នឹងពេលឬតរៀនហ្នឹងវាល្អហើយនោះជួយនួយដល់ចុងណោះអូទឹកហីមកនេះហ្នឹងហើយនេះហីមកអីដកដីនេះស្រួលណាស់ទៀតនេះអូដាក់ខាងនេះស្រួលហើយហើយអូហើយស្រួលដាក់ខាងនោះទៀតអូឆ្ងល់តែសាយហ្មងនេះអស់ពីព្រើបញ្ជូនតរៀនបេះតរៀនឥឡូវមកស្រួលទឹកទៀតហត់ហ្មងហើយមើលទៅយកកាឆែហ្មងអាចទៅជូនតរៀនទៀតព្រើទៀតណាចាំញ៉ាំទៅយកចាកុំអាតែឥឡូវសួរមួយដើម្បីជុកជាមេរៀនហើយក៏ជាកម្មប្រចាំដែរណាឥឡូវមើលក៏យកពេលនេះគឺពេញប្រមូលតរេនខែ6ចុងខែ7គឺប្រមូលអស់ហើយតែបើមិនសិនយើងប្រមូលតរេអស់ហើយណាតែយើងត្រូវធ្វើមួយទៀតអូឥឡូវខ្ញុំសូមរំលឹកមេរៀនរសាយប្រាប់ខ្ញុំណានៅពេលដែលយើងប្រមូលផលតរេខែ6ខែ7នឹងហើយយើងចាប់ផ្ដើមសម្អាតស្មៅអស់ហើយយើងដាក់ជីខែ8យើងដាក់ជីទៀតហើយខែ10ដាក់ជីទៀតបន្ទាប់មកវាចាប់ផ្ដើមចេញផ្កាយតែអត់ត្រូវហើយចាំបានរបត់អត់មកឲ្យរបត់មកចឹងនោះទៅយកកាឆេមកឲ្យទៅស្មៅឲ្យតរេនឲ្យទៅយកកាឆេទៅយកកាឆេទៅជូនតរេនហ្នឹងចាំពេលនេះឲ្យចាំឲ្យមកផ្លែទុកញ៉ាំដូចតែលោកប្រាប់ខ្ញុំថាតរេនក្នុងមួយឆ្នាំវាអាចឲ្យផលបាន2ដងដោយសារតការថែទាំល្អមែននេះត្រូវហើយនៅពេលដែលយើងថែទាំល្អយើងដាក់ជីបានគ្រប់គ្រាន់យើងស្រោចទឹកគល់វាបានមួយអាទិត្យគឺយើងស្រោចម្ដងអញ្ចឹងទៅគឺអាចនឹងផ្លែមកសាទៀតអាចនិយាយថាជាផ្លែច្រឡក់ហើយនៅពេលដែលផ្លែច្រឡក់ហ្នឹងគឺប្រែថាយើងមានតែយើងហ្នឹងមែនទេអញ្ចឹងតរៀនយើងកាន់តែមានតម្លៃគឺមានថារដូវដែលគេអត់មានគឺយើងមានចានេះផ្លែច្រឡក់មែនអត់ទេនេះផ្លែតាមធម្មតាតាអោះអោះហើយមកលើនេះបើកនេះមកហ្នឹងហើយអូតរៀនល្អល្អណាស់តាហើយលួចគេទាំងអស់ហ្នឹងហ្នឹងទាំងអស់ហ្នឹងគេគេមកម៉ៅយកទាំងអស់ហ្នឹងហើយ1គីឡូ15000ហ្នឹងហើយមកតិចដល់ចកា15000ហើយគេម៉ៅទាំងអស់មែនថ្ងៃហ្នឹងគេមកយកមួយតោនប្រហែលជា1000គីឡូអូច្រើនណាស់ដែរសា1000គីឡូបើយើងគិតទៅវា15000ហ៎គីឡូហ្នឹងហើយមិនមែនមិនលៀនមកលៀន5លៀនអូ5 10លៀន
1លាន2500 5 10លានចឹងវា3750 3000ហ្នឹងហើយអូច្រើនណាស់រសាអើយខ្ញុំគិតថាខ្ញុំនឹងសិក្សាពីការដាំទុរេនឲ្យច្បាស់ហ่าខ្ញុំដាំទុរេនណារសាផលលឺអត់បងបានពាន់លានលានហ្មងដល់នោះឲ្យតែលឺលុយច្រើនអូគិតថាតែមានអីតែខ្ញុំគាំទ្រឲ្យតែដល់នោះឯងមានដីមានអីចឹងទៅដាំទៅណាយើងក៏ជីជីងទុកដីទំនាចោលដែរហ្នឹងហើយអូពីនេះចង់ទុំឃើញទេពេលដែលយើងការងារយើងតែមានការនឿយហត់តែនៅពេលដែលយើងប្រមូលផលបានច្រើនចឹងហើយដូចខ្ញុំនិយាយចឹងទ្រេនគឺមករដូវផ្លែបាន2ដងបើស្អីយើងមានការថែទាំខ្លាំងល្អស្រោចទឹកដិតដោះគឺយើងអាចប្រមូលផលបានកាន់តែច្រើនដូចជាផ្លែច្រឡក់បានកាន់តែថ្លៃហើយដូចខ្ញុំប្រាប់រនោឯងថាពុកម៉ែខ្ញុំឥឡូវកំពុងតែរៀបចំសង់ផ្ទះថ្មីហើយហ្នឹងហើយលើកនេះទោះបីថាប្រមូលផលមិនបានច្រើនដូចឆ្នាំមុនតែក៏គួរសមដែរផ្លាស់ប្ដូរជីវភាពយើងបានអីរសាប៉ុណ្ណឹងអត់ច្រើនទៀតបានសិតលៀនលៀនពាន់ពាន់អីចុះឆ្នាំមុនប្រមូលបានច្រើនជាងនឹងទៀតហ៎ដោយសារឆ្នាំនេះភ្លៀងកក់ខែច្រើនពេកដាក់ហុំណាហុំធ្វើឲ្យផ្កាទ្រេនរៀងរយយើងទៅផ្លែទ្រេនក៏វាតិចអូត្រូវហើយដោយសារទ្រេនវាចាញ់ភ្លៀងដែរណាភ្លៀងខ្លាំងតិចកំបាដែរចុះប្រហែលតាថាគេស្រួយទ្រេនគេស្រួយតកុលតាតែដល់ពេលទៅភ្លៀងមកភ្លៀងខ្លាំងខ្លាំងវាមិនប៉ះពណ៌ផ្កាប៉ះពណ៌ធួយវាអូយអានេះមកអូយ៉ាលំហេតើមកព្រឹកសោះប្រមូលបានឡើងមកតោនេះនេះអីផ្លែធំធំណាសាអូមួយឆ្នាំមុនណាផ្លែច្រើនហើយផ្លែធំកំបៅហ្នឹងឡើងស្រស់ហ្មងណាស្រស់គ្នាប្រមូលបានច្រើនជាងនឹងទៀតអូបានញ៉ាំទ្រេននៅតំបន់នេះដឹងទៅឆ្ងាញ់ហ្មងអូតែរសាយើលក់ណាហ្នឹងលក់ណាលក់នៅហ្នឹងហ្នឹងហើយមិនមិចលក់នៅហ្នឹងវិញនៅផ្ទះហ្នឹងនេះលោកពូហ៎លោកពូចដងបាត់លក់ឲ្យលោកពូអូលក់លោកពូចាអូចឹងវាថាគាត់មកម៉ៅយកទាំងអស់ហ្មងណាហ្នឹងហើយហើយនោះឯងគាត់ថាខ្ញុំមកបេះឲ្យទៅលក់ឲ្យគាត់ដល់ផ្ទះមែនខ្ញុំស្មានទៅលក់ដល់ផ្ទះតែពិតគាត់មកយកទិញដល់ហ្នឹងហ្មងហ្នឹងហើយមកទិញដល់ចំការហ្មងហ្នឹងបើស្អីយើងមានសោកខ្លួនឯងឬក៏មានកន្លែងលក់ឯងយើងចង់បេះទៅលក់នៅយើងក៏បានដែរ